បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំអំពីស្នប់សប់កង់ឡានពីរប្រភេទណាវីដេអូនេះគឺចំណេញបងប្អូនបើដែលមានតម្រូវការស្នប់តាមខ្លួនឬក៏ដើម្បីប្រើប្រាស់ជាប្រចាំខ្ញុំមានពីរប្រភេទប្រភេទទី1ជាប្រភេទប្រើកម្លាំងសប់ដែលយើងអត់ប្រើអគ្គិសនីទេហើយប្រភេទទី2ជាឈុតសម្រាប់ប្រើជាមួយនឹងអគ្គិសនីកន្ទុយប្រៃឡានក៏បានប្រើមួយអគ្គិសនីក៏បានរឹតតែពិសេសហ្នឹងបងប្អូនបងប្អូនទិញក្នុងវីដេអូនេះគឺយើងមានការបញ្ចុះតម្លៃ50%និង free សេវាកម្មដឹកជូន25ខេត្តក្រុងណាបងប្អូនជាមួយណាក៏ដោយគឺយើងមានការបញ្ចុះតម្លៃពិសេសហើយផលិតផលគឺធានាជូនទាំងគុណភាពនិងតម្លៃជូនហ្នឹងបងប្អូនមកឥឡូវខ្ញុំសូមណែនាំពីប្រភេទឈុតសម្រាប់យើងអត់ប្រើអគ្គិសនីនេះខ្ញុំមាន3 model ហ្នឹងបងប្អូន model ទី1ប្រភេទប្រភេទខ្នាតតូចខ្នាតតូចហ្នឹងយើងជួនហ្នឹងបងប្អូនយើងដកមកហើយគេមានក្បាលវ៉ាល់របស់គេ2 3ឈុតដែរសម្រាប់មិនថាសប់កង់ឡានសប់កង់ម៉ូតូកង់ឬក៏បាល់ពងកង់ឡានជាពិសេសបងបងនៅតាមឆ្នេរសមុទ្រឯងត្រូវការគឺអេមអត់បាច់ប្រើអគ្គិសនីទេបងប្អូនគ្រាន់តែសប់អញ្ចឹងបានទេបងប្អូនណាប្រភេទទី1ហ្នឹងគឺងាយស្រួលប្រើមែនទែនហើយកម្លាំងវាខ្លាំងមែនទែនឆាប់សប់សប់ឆាប់ពេញហើយសម្រាប់ model ទី2ហ្នឹងបងប្អូន model ទី2គឺជាប្រភេទស្នប់ជាន់ជើងដូចគ្នាហើយវាមានស្នប់2ស្នប់2ហើយប្រភេទហ្នឹងកម្លាំងខ្លាំងបងប្អូនណាហើយមុនហ្នឹងតម្លៃធូរថ្លៃដូចគ្នាហើយចំណែកទី3មានប្រភេទខ្នាតធំខ្នាតធំហ្នឹងស្នប់វាយ៉ាងធំជាងហើយកង់តួវាអាចរត់បានរហូតដល់170ហ្នឹងបងប្អូនហើយ model ហ្នឹងគឺខ្នាតធំបងប្អូនយកទៅសប់ឡានសប់អីប្រភេទធំធំបាននេះគេមកក្បាលវ៉ាល់ចំនួន5ក្បាលវ៉ាល់ដូចគ្នាមកឥឡូវយើងចូលដល់ប្រភេទឈុតប្រើអគ្គិសនីបងប្អូននេះឈុតប្រើអគ្គិសនីគឺគេមានម៉ូទ័រមួយអញ្ចឹងណាហើយយើងប្រើជាមួយនឹងកន្ទុយកន្ទុយប្រៃឡានយើងគ្រាន់តែសូកទៅដូចកន្ទុយប្រៃឡានហើយយើងអាចប្រើបានហើយមានប៊ូតុងចុចហើយមុនហ្នឹងគេមានភ្លើងបំភ្លឺផ្លូវដែរណាបងប្អូនមុនហ្នឹងគឺល្អប្រើមែនទែនសម្រាប់បងមានឡានអីទៅឆ្ងាយយើងមានអានេះមួយក៏បានហើយរឹតតែពិសេសបើសិនជាបងប្អូនទៅឆ្ងាយខ្លាចលោអត់មានជាងអីអាហ្នឹងយើងប្រើឈុតនេះទៅឈុតនេះវាមានម៉ូទ័រនេះមួយម៉ូទ័រសប់នេះមួយហើយនឹងឈុតសម្រាប់ប៉ះមួយឈុតនេះបងប្អូនឈុតហ្នឹងគឺសម្រាប់ប៉ះបានមួយអេមកពួកគេមានទាំងឈុតប៉ះមានទូលវីហើយឈុតនេះបងប្អូនគេមានឈុតសម្រាប់ប៉ះហ្នឹងមានកាប់មួយហើយនឹងឈុតប៉ះមួយឈុតហើយទូលវីពីរគ្រាប់ហើយកបិតមួយហើយនឹងនេះជួរប៉ះហ្នឹងមាន3ឈុតហើយនឹងកាវមួយឈុតហ្នឹងមកប្រញាប់ឡើងសម្រាប់ការ promotion ហ្នឹងយើងមានតែសម្រាប់30នាក់ដំបូងទេបងប្អូនតាក់ទងមកលើមកធានាទាំងគុណភាពនិងតម្លៃជូនអរគុណច្រើន។